ី5នេះអ្វីៗនឹងអាចកើតឡើងបន្ទាប់ពីទឹកជំនន់នេះហើយលទ្ធផលក៏បញ្ចប់នៅទឹកជំនន់នេះដែរអ្នកកម្ពុជាបន្តតាមគួរប្រជាទី1ទឹកទី5បាយចាប់ផ្ដាច់ព្រាត់តោឈ្វេងដល់ចូលតិចតិចព្រាត់របស់ខាងនេះអត់ដល់មកការនៅសាច់ចំអររឹងមាត់ដដែលព្រាត់កែងរុងជង្គង់ខាងនេះតែតិចតោះដាក់ឆ្វេងតិចតោះស្ដាប់មួយម្ងបាំងយករបស់ខ្លានាងភាក់ចេញរបស់ខ្លានាងអាការរបស់ទៅតបក្រោមដើរឆ្វេងតោះស្ដាប់របស់ខ្លានាងអាការសម្លឹងមើលដងខ្លួនរបស់ខ្លានាងខ្លានាងក៏សម្លឹងមើលទីមុខរបស់អាការដើរចូលរបស់ខ្លានាងភាក់ចេញរបស់អាការលូតទៅភាក់របស់ខ្លានាងវិញចែកទេសការពារដល់បច្ចេកទេសដូចគ្នាទៅក្រោមសងក៏ក្រោមរបស់ខ្លានាងអាការក៏កំពុងតែសម្លឹងមើលល្វែងក្រោមល្វែងលើរបស់ខ្លានាងដូចគ្នាខ្លានាងក៏សម្លឹងមើលចែកទេសអាការតាមតាមឆ្វេងឆ្វេងរបស់ខ្លានាងល្អណាស់តែអាការក៏បានតកាត់សងមកវិញក៏ល្អដូចគ្នាតតតាមសងឆ្វេងមកវិញល្អមែនទែនរបស់ខ្លានាងហើយនេះវិញវិញរបស់ខ្លានាងស្ដាំរបស់មហាការគង្គងរបស់មហាការចាប់ពីកេះជាប់ចូលគង្គងរបស់មហាការមិនឲ្យខ្លានាងធ្វើអីកើតទេមិនឲ្យធ្វើអីកើតទេបាទចាំមើលទៅមានអ្វីកើតឡើងជាបន្តទៀតនៅសល់តែមួយនាទីចុងក្រោយក្នុងទឹកទី5ខ្លានាងឬក៏មហាការដែលធ្វើបានល្អជាងក្នុងទឹកមួយនាទីចុងក្រោយនេះវិញចូលដល់វិញអត់ត្រូវអាការថយរកកន្លែងរំយាបតើឈើច្បក់លូតចូលរបស់មហាការតាមពាត់ស្នាមចាប់ពីទេសជង្គង់ខ្លានាងទូលជង្គង់របស់មហាការមិនឲ្យខ្លានាងធ្វើអីកើតដល់ចូលតិចតិចបន្តចូលតិចញាក់សមោចាប់ប្រជែងដល់ស្នាមស្នាមហែនទៀតចាប់ពីទេសបាទចាប់ពីទេសបាទផុតកំហល្អបន្តិចតែមិនអីមហាការថយតិចខ្លានាងក៏រំកិលចូលតិចតិចដូចគ្នាញាក់ទៅញាក់មកចូលជុំបាឆក់ជួយអត់អោចូលចាប់ជង្គង់របស់មហាការជង្គង់មហាការជង្គង់មហាការជង្គង់សងរបស់ខ្លានាងចូលញាក់ក្រាមផលផលញ៉ៃហើយស្ដាប់ផងខ្លានាងដើរចូលសាយថ្មីចាប់ពីវិធីចុងក្រោយចប់ទឹកទី5លទ្ធផលជាផ្លូវការមិនលើលើគណៈកម្មការទាំង5នោះចា៎គណៈកម្មការទាំង5នោះគឺសភាអាទី1គឺមានលោកលោកជារដ្ឋមន្ត្រីលោកសរុបនៃលោកឯកឧត្តមទីចូលរបស់ស៊ីផនទី5ខេត្តសុផាន់ណាហើយលោកអ្នកដាវដាវគណៈកម្មការទាំង5នោះគឺលោកមកសុផាន់ទៅតាមវិធីដំបាញ់មិញណែពេញមួយដៃគុណវិជារបស់មហាការតែខាងនេះក៏សងមកវិញផងដែរគាត់មួយជើងឆ្វេងល្អណាស់តែសងស្ដាំមកវិញពីរដៃរបស់មហាការបាទចង់លុតគង់ព្រឹបតែយ៉ាងណាក៏មិនអីដែរគឺគាត់រអិលកន្លែងបាទលើវោរបស់តែស្ដាប់ពីលើហេតុ
លោកផលលោកជំនាញប្រកាសជាការនៅសង្វៀនបាទសូមសម្លេងហូឲ្យកីឡាករទាំងពីរមួយបាទបាទបាទលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីឆ្លងកាត់ការប្រកួតចំនួន5ទឹកពេញចៅក្រុមទាំង5រូបបានផ្ដល់បន្ទុះដូចគ្នាដូច្នេះជ័យជំនះបានទៅលើបង្គោលខៀវ